យើងធ្វើអីយើងមានសមត្ថភាពគិតគូរខ្លួនឯងយើងមានសមត្ថភាពចាត់តាំងអនុវត្តខ្លួនឯងយើងមានការគ្រប់គ្រងលើជីវិតរបស់យើងបើណីយើងមានជម្រើសយើងអត់ធ្វើអីក៏ចាំបាច់គេមកដឹកដៃយើងដែរធ្វើអីបន្តិចក៏ត្រូវការគេមកធ្វើឲ្យដែរទេយើងមានសមត្ថភាពយើងអត់ពឹងគេទេចង់តែងទៅលើកឧទាហរណ៍មួយយើងក៏ប្លែងទៅស្រឡាញ់គេអត់ចេះសេអត់ចេះសេសម្បត្តិស្នេហាពឹងមិត្តភក្តិឲ្យសរសេរសម្បត្តិស្នេហាទៅឲ្យសរសេរយូរយូរមិត្តភក្តិយកបាត់ចុះបើសម្បត្តិយូរយូរសរសេរចុះសេឡាងដាក់ពាក្យក្នុងនឹងអ្នកនោះគេគិតថាមិត្តភក្តិតាទីហោអត់ដឹងសោះមាននេះនៅក្នុងនេះអត់ទេម៉ៃឡៃចេះសេះចេះ textម៉ៃឡៃតើអត់ចេះប្រើអានឹងចាញ់គេណាតិចពឹងមិត្តភក្តិឲ្យប្រើ WhatsApp វាយទៅប្រើលេខរបស់មិត្តភក្តិគេច្រឡំចឹងគឺឯករាជ្យភាពចាស់ការខ្លួនឯងមិនចាំបាច់គេដឹកដៃហើយយើងអាចគិតយើងអាចធ្វើខ្លួនឯងប៉ុន្តែយើងត្រូវការការផ្ដល់បទយោបល់ប៉ុន្តែសមត្ថភាពនិងភាពម្ចាស់ការខ្លួនឯងគឺបង្កើននៅតាមគុណវុឌ្ឍិ